អញ្ចឹងបន្ទាប់មកទៀតគឺយើងរៀនអំពីរបៀបអានព្យញ្ជនៈជាមួយនឹងស្រៈមិញយើងបានរៀនស្រៈទោលស្រៈផ្សំហើយនិងព្យញ្ជនៈអញ្ចឹងឥឡូវយើងរៀនពីរបៀបអានស្រៈជាមួយនឹងព្យញ្ជនៈជាមួយគ្នាអញ្ចឹងខ្ញុំលើកយកមកតែ7ព្យញ្ជនៈទេគឺអញ្ចឹងយើងមើលស្រៈយើងមានអាយ៉ាអយ៉អូយ៉អូយូអឺអ៊ីអញ្ចឹងស្រៈរបស់យើងយើងឃើញមានអាមូលមូលហ្នឹងអត់អាមូលមូលហ្នឹងគឺជាទីតាំងដែលយើងត្រូវយកព្យញ្ជនៈដែលយើងចង់ប្រកបជាមួយគ្នាចង់បូកជាមួយគ្នាហ្នឹងយកទៅដាក់អញ្ចឹងដល់ពេលដែលយើងត្រូវដល់ពេលដែលយើងផ្សំព្យញ្ជនៈជាមួយស្រៈហ្នឹងគឺយើងលុបអាមូលហ្នឹងចេញចំនួនដែលព្យញ្ជនៈឧទាហរណ៍ថាយើងចង់ចំនួនដែលអក្សរកឬក៏អក្សរខអញ្ចឹងនេះទី1ជួយទី1យើងអានសំឡេងអក្សរខយើងយកសំឡេងអក្សរខមកអានណាអញ្ចឹងខដាក់ស្រៈអាខាខដាក់ស្រៈយ៉ាខ្យាបើន័យថាខជើងយកដាក់ស្រៈអាខ្យាអញ្ចឹងខដាក់ស្រៈអខអញ្ចឹងអាមូលមូលនឹងឡើងមានទេណាគឺយើងចំនួនដាក់ព្យញ្ជនៈវិញចាអាមូលមូលនេះយើងយើងរៀនវិញនេះគឺស្មើនឹងអក្សរអឬក៏វាអត់មានសំឡេងអញ្ចឹងដល់ពេលវាជំនួសដោយព្យញ្ជនៈខអញ្ចឹងគឺវាបាត់អាហ្នឹងហើយទៅជាអក្សរខអញ្ចឹងខដាក់ស្រៈអខខដាក់ស្រៈយ៉បើន័យថាខជាងយកដាក់ស្រៈអខខដាក់ស្រៈអូខខដាក់ស្រៈយោខៀវបើន័យខជាងយកដាក់ស្រៈអូខៀវខដាក់ស្រៈអ៊ូខូខដាក់ស្រៈយូបើន័យខជាងយកដាក់ស្រៈអូខៀវខដាក់ស្រៈអឺគឺខដាក់ស្រៈអ៊ីខីអញ្ចឹងបើពេលខ្លះយើងសរសេរខពេលខ្លះយើងសរសេរខគឺដោយសារខ្មែរយើងមានពួកអនិងពួកអប៉ុន្តែកូរ៉េគឺអទេគឺខគឺខទាំងអស់ហ្មងអញ្ចឹងខដាក់ស្រៈអាខាខដាក់ស្រៈអ៊ីខីខដាក់ស្រៈអឺគឺខដាក់ស្រៈអ៊ីខីអញ្ចឹងវាប្រែប្រួលខហើយនឹងខហ្នឹងអូ sorry គឺដោយសារតែព្យញ្ជនៈរបស់ខ្មែរយើងសលេងរបស់ខ្មែរយើងអញ្ចឹងអក្សរខខីយកហ្នឹងយើងបានរៀនហើយទី2គឺយើងរៀនដល់អក្សរណអញ្ចឹងណអាណាទី2យើងអត់អានញ៉ែបានអានណជើងយកដាក់ស្អាតឲ្យយើងអត់អានអញ្ចឹងឯកេរគឺគេអានញ៉ាយកតែម្ដងយើងត្រូវចាំណាចំណុចហ្នឹងគឺណាញ៉ាណញណូញនូញូនឺនីបន្ទាប់មកទៀតគឺយើងអានសលេងអក្សរថស្មើអក្សរថអញ្ចឹងថស្អាតថាថាធាថធៀធោធៀធូធូធឺធីចាបន្ទាប់មកទៀតជនជាអ្នកអក្សររីអ៊ឺលស្មើនឹងអក្សរររ៉ារិយារជើងយកដាក់សអារិយាររិយររិយោរូរិយូឬរីបន្ទាប់មកទៀតមីអ៊ឹមស្មើនឹងអក្សរមឬក៏មអញ្ចឹងម៉ាញ៉ាមកជើងញមញអាមញ៉ាអញ្ចឹងអាហ្នឹងមិនមែនជាងយកឯវាទៅជាជើងញវិញអញ្ចឹងករណីហ្នឹងគឺយើងត្រូវការចាំទុកអញ្ចឹងមកស្អាម៉ាញ៉ាមញម៉ូញ៉ូមូញូមឺមីបន្ទាប់មកទៀតគឺអក្សរភីអ៊ឹបស្មើនឹងអក្សរផឬផអញ្ចឹងផស្អាផាផដាក់ស្រៈយ៉ាភាភាផភៀផភៀភូភូភឺភីអូខេព្យញ្ជនៈចុងក្រោយគឺអក្សរសសាសៀសសៀសូសៀស៊ូសៀវសឺស៊ីអញ្ចឹងខ្ញុំណូតឲ្យបន្តិចដោយសារយើងមានករណីដែលយើងត្រូវចាំទី1គឺអក្សរណនេះអក្សរណណាពេលវាបូកជាមួយនឹងស្រៈអាគឺយើងអានញ៉ាពេលវាបូកជាមួយនឹងស្រៈអឺយ៉គឺយើងអានញពេលដែលវាបូកជាមួយស្រៈយោគឺយើងអានញោយើងអត់អានញោទេគឺញោយកតែម្ដងដល់ពេលស្រៈយូគឺយើងអានញូបន្ទាប់មកទៀតគឺព្យញ្ជនៈមីអ៊ឹមចឹងមកដាក់ស្អាម៉ាមកដាក់ស្រៈយ៉ាគឺមញ្ញាមិនមែនមយ៉ាទេណាគឺមញ្ញាអាហ្នឹងគឺយើងត្រូវចាំមានពីរហ្នឹងគឺព្យញ្ជនៈអក្សរណនិងព្យញ្ជនៈអក្សរមចឹងម៉ាមញ្ញាមញវាប្រែប្រួលតាក់បូកជាមួយនឹងស្រៈថ្មិញកដុលពីពីដោយស្រៈយ៉ាយ៉យោយូយើងចាំតាប៉ុណ្ណឹងមកបានហើយចឹងម៉ាមញ្ញាមញម៉ូមញោមូមញោ ចឹងតោះហ្នឹងណាកន្លែងហ្នឹងគឺយើងត្រូវការ note ទុកចាអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងមេរៀនរបស់យើងគឺមានតែប៉ុណ្ណឹងទេ 감사합니다 អរគុណសម្រាប់ការទស្សនា다음에 또 봐요ជួបគ្នាពេលក្រោយទៀត។